ចក្រមត្រៀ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 មប្រុងប្រៀបប្រកួត អ្នកចម្បាំងកម្លាំងកម្ពុជា គូទី2គឺជាគូដណ្ដើមពាននិងប្រាក់លានវគ្គជម្រុះរវាងកម្ពុជាអ៊ូបេគីស្ថានទឹកទី1 round 1 ចាប់ផ្ដើមហើយទឹកទី1រវាងធុនចំណាប់និងលុតហ្វីឡាយ៉េវសាហាយហុនហៅអូស្មានបាទអូស្មានប្រកួតយ៉ាងហោចណាស់ក៏បាន15ដងអូយចូលបដៃរបស់អូស្មានតាប់2ដៃ3ដៃទៀតរបស់អូស្មានចំណាប់ចំណាប់ប្រុងព្រៀបខ្លួនមិនចង់ទាត់ផងគ្រាន់តែគួរជួងបើកដៃម្ដងដៃម្ដងលើចាប់អោសិនជង្គង់ឆ្វេងរបស់ចំណាប់ជង្គង់អូស្មានជង្គង់ចំណាប់អញ្ញាកណាលោកសួរសវណ្ណថាបំបែកអាយយមកលឿនមែនទែនបាទពុកមាត់វែងដៃវែងជើងវែងច្រមុះវែងកៃវែងកៃទៀតអូយកៃទៀតរបស់អូស្មានចាប់ចាប់ច្បូតចាប់ច្បូតអូយលឿនមែនបាទលឿនមែនតែកម្លាំងធន់យូរប៉ុណ្ណាមិនទាន់ដឹងទេមកជើងចាប់ជើងបាន តាមទាត់វិញពីអូស្មានចំណាប់អូនប្រុសរបស់ធុនបណ្ឌិតពី3ដៃថែមមកជើងទៀតរបស់អូស្មានបាទជើងទៀតកកចំណាប់បានជើងច្រើនផ្ងាកមកវិញចូលមកជើងបើកសងមកជើងចូលដៃវិញម្ដងកៃឆ្វេងកៃស្ដាំពីអូស្មានជង្គង់កៃអូស្មានកៃអូស្មាននេះបាទយួរកៃពីផ្ទះមកច្រើនកៃមែនតើនេះបាទគាត់ទៅចូលគៀកវាយកៃចូលគៀកវាយកៃតែម្ដងអូស្មានអូស្មានកម្លាំងមកអូស្មានបាទចំណាប់ចូលម្ដងបន្តិចអូស្មានថយចំណាប់ទាត់ក្រោមអូស្មានច្បាមលើជង្គង់អូស្មានគៀកជើងផ្ដួលឲ្យទៅដួលញយញយអស់កម្លាំងច្រើនពាក់កណ្ដាលផ្លូវទឹកមួយអូស្មានចលោជើងបៃដៃបៃកែងហើយក៏អោតចាប់ជង្គង់ផនិតជង្គង់បណ្ឌិតហើយក៏បំបែកពីអញ្ញាកណ្ដាលអូធនបណ្ឌិតលើកនេះចាប់ចាប់ក្បាច់បានបាច់ជើងឆ្វេងពីអូស្មានអូស្មានសេរីឆ្វេងមកជើងទៀតផងមកជើងវិញដៃម្ដងជង្គង់រៀងខ្លួនច្រានចេញច្រានចេញច្រានចេញតាមធាក់វិញពីអូស្មានទាត់ជើងក្រោមមាត់ខាងលើជង្គង់សងវិញកែឆ្វេងទៅទៀតរបស់អូស្មានផានិតស្ទុះចូលធាក់មកជើងស្ដាំចាប់ជើងដល់ម្ដាយស្ដាំហើយក៏ទាត់មកជើងថែមចូលគៀបវៃពីដៃថែមទៀតរបស់អូស្មានអូយអ្នកអ៊ូបេគីស្ថានម្នាក់នេះដូចទំនោរគ្រាន់បើដូចទំនោរគ្រាន់បើបាទគេហៅថាដៃលះជើងលះបាទតែកម្លាំងប៉ុណ្ណាអត់ទាន់ដឹងទេជង្គង់រឿងខ្លួនបាទចូលគៀកចាប់កាច់អញ្ញាកដាចាប់កេះបេះផ្លែចេញមកវិញលែចេញមកវិញដកដង្ហើមបន្តិចផនិតដើរចូលធាក់ឆ្វេងរវាកែងថែមជង្គង់បានក្បាច់ច្រើនបានក្បាច់ច្រើនធាក់មួយទាត់សងវិញចូលគៀកដល់ក្រោមដល់លើ2 3 4ដៃរបស់ទុនចំណាប់ជង្គង់វិញច្រើនជង្គង់កាច់រើកាច់រើបែរចេញម្ដងម្នាក់ទេបាទចំណាប់ធនមែនចំណាប់ធនបាទនៅពេលដែលចាប់ដឹងកម្លាំងបានដូរដៃគ្នាមួយសិនផ្ទះឆ្វេងបាត់ស្ដាំរបស់ធនចំណាប់ធនចំណាប់តាមពីរដៃមកវិញស្បាចាប់កែកដ ចាប់ទឹកទី ទឹកទី1 1អ៊ូបេគីស្ថានទឹកទី2 round 2 round 2រវាងចំណាប់ជាមួយអូស្មានដូរដៃគ្នាម្នាក់ម្ដៃទាត់ម្នាក់មួយជើងទាត់ម្នាក់មួយជើងចំណាប់ពញាពញាពញាទាញកចាច់គង់ជង្គង់វិញកែកម្ដងអូហូបោះម្នាក់ទាត់ម្នាក់បាត់នៅមានកម្លាំងទាត់ជើងក្រោមពីអូស្មានចាប់កាច់អូយចំណាប់ដួលទៅម្នាក់ឯងចំណាប់ទៅមកវិញទាត់ជើងក្រោមទាត់ជើងក្រោមអាយ៉ាយ៉ាយ៉ាមិនស្រួយជើងក្រោមទាត់ជើងក្រោមទៀតទាត់ជើងក្រោមទៀតហើយក៏ស្បាចាប់ជង្គង់បាទបាំងមុខបន្តិចទៅជង្គង់ឆ្វេងរបស់ចំណាប់ជង្គង់ឆ្វេងអុកចូលពោះមួយទៀតមើលទៅទុនចំណាប់ដូចជាដឹងកន្លែងដូចជាដឹងកលៈឯងទាត់ជើងក្រោមចាប់ជើងបានវត្តបកៃវិញចំណាប់ដើរចូលទៀតដើរចូលទៀតដើរចូលទៀតញាក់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 ទាត់ជើងក្រោមក្រោមវាខ្លួនចូលម្ដាយវិញថែមជើងទៀតរបស់អូស្មានអូស្មានថយចំណាប់ចូលទៀតវត្តកៃរហើយមុខរហើយមុខសុំមើលតិចសិនបាទអញ្ញាកដាសុំមើលកញ្ចាប់តិចសិនក្រែងលោថាផ្លត់ចំណងបាទផ្លត់ចំណង ប្រកួតបន្ត បាទបន្តការប្រកួតចំណាប់ស្ទុះចូលចំណាប់ស្ទុះចូលទាត់មកជើងរងជាប់ជើងក្រោមធាក់កាត់ធាក់កាត់អូស្មានធ្វើវិញចេះអូស្មានធ្វើវិញវិញចេះអូស្មានធាក់មកជើងហើយក៏ដើរឆ្វេងបាត់ដាប់ថែមឆ្វេងបីដៃរូកែងតបជើងតាមទៀតចូលឆ្វេងម្ដងទៀតអាយយប្រាប់ស្នៀនរបស់អូស្មានមិនចំណាប់តងចាប់ជង្គង់វិញដូចជាមិនមានបញ្ហាអ្វីទេកែងកកែងកោះកោះហើយសកត់កចុះរៀងខ្លួន។ បបាយពីអាញាកដាលចំណាំទូចូលអូស្មានបាទធាក់មួយជើងបោះពួកពួនដែរសក់កែងមួយសិនក្នុងដៃក៏មិនចំដែរក្នុងដៃក៏មិនចំចំណាប់ចូលគៀកដល់យកទៅត្រង់តម្រង់តែម្ដងសវ៉ាចាប់សកត់កឡើងជង្គង់តែចំណាប់មកភីដួលតែដួលដែរដួលដែរ មួយនាទីទៀតទៅតែកន្លងផុតទៅ2នាទីទេចំណាប់ស្ទុះទាត់ជើងក្រោមទាត់ជើងក្រោមទាត់ក្រោមសងវិញចំណាប់នៅតែគិតថាទាត់ជើងក្រោមនឹងបានផលចាប់ជើងទាត់វិញចំណាប់ស្ទុះទៅទៀតស្ទុះទៅទៀតទាត់ជើងក្រោមចាប់ជើងប្លែងវិញអូចំណាប់បាទលេងមិនតហឹងមិនតហឹងតែម្ដងហាក់ដូចជាដឹងថាកីឡាករអ៊ូបេគីស្ថានស្រួលជើងក្រោមចូលមកដល់ពេញរបស់អេអូស្មានកៃកអូស្មានមិនបាត់ថែទៀតចង្គង់វិញខ្ជិប ចូលចង់ជនីអូស្មានក្រាបបន្តិចងើបមកវិញងើបមកវិញបាទចំណាប់ដល់ចូលសុកឆ្វេងទាញកពវល់ពវល់សកត់សកត់សកត់ដួលទៅក្រេកទាំងពីរនាក់ងើបមកបានឬមិនបានដូចជាងើបបែបទុនងើបបែបទុនងើបបែបទុនចំណាប់បានឱកាសចាប់ជើងបានបាត់លើបាត់លើលើរៀងខ្លួនហើយក៏ជង្គង់ឆ្វេងចូលពួរបឹបមួយឡងណាក៏វែងចាក់មកជង្គង់ទៀតជង្គង់ឆ្វេងមួយទៀតណែនកាច់បោកមួយទៀតណែនព្រីធួនចំណាប់អូយចប់ ចាប់ទឹកទី2និងប្រាក់លានវគ្គជំរុះរវាងកម្ពុជាអ៊ូបេគីស្ថានទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់ Final Round ដឹកផ្ដាច់ព្រាត់រវាងធនចំណាំបង្គោលក្រហមរបស់កម្ពុជានិងបង្គោលខៀវលូតហ្វីឡាយេវមកពីអ៊ូបេគីស្ថានហៅអូស្មានជង្គង់កែងជង្គង់ចំណាប់ទៀតអូយកលេចចាក់ឆ្កឹះជើងក្រោមអូយវាយឡើងទឹកមែនចំណាប់វាយឡើងទឹកមែនបាទពីមកទឹកទៅមកទឹកកាយទៅកាយទៅឥឡូវនេះអូស្មានទាត់ជើងក្រោមចំណាប់ឡើងចាក់ហើបទៀតហើយជាងកោចាក់ឆ្វេងមួយជង្គង់ចាក់ជើងក្រោមចាក់ជើងក្រោមពវល់ពវល់ច្បូតតកចេញពីក្រោមគ្រឿននេះសិនបាទ ដាក់ចូលចំណាប់ស្ទុះចូលចលោលើចលោលើម៉ាត់ម្ដាយសងម្ដាយថែមមកម្ដាយទៀតរបស់អូស្មានធាក់ចេញសិនធាក់ចេញសិនអូស្មានតាមធាក់ចំណាប់រេបន្តិចហើយក៏តាមវត្តដៃលើបាត់ថែមបាទជង្គង់ឆ្វេងថែមមកស្ដាំមួយទៀតកែងសកមកវិញដែរពីអូស្មានចំណាប់គៀកមិនពងទាត់ជើងទៀតទេបាទធាក់មកជើងធាក់មកជើងហើយបាទនៅត្រឹងបន្តិច ត្រឹងបន្តិចចំណាប់ដកថយមកចំហៀនហើយក៏ដើរចូលទៅវិញសបាអោបជង្គង់ម្នាក់មួយជង្គង់ម្នាក់មួយរុញអឹបរុញអឹបបាទផ្អែកនឹងខ្សែសង្វៀនឲ្យអាញាកដាលទាញត្រឡប់មកវិញអាញាកដាលក៏ទាញត្រឡប់មកវិញចំណាប់ក៏ដើរចូលចំណែកឯអូស្មានបាទគឺនៅគៀកគៀកនឹងខ្សែសង្វៀនណាគៀកគៀកនឹងខ្សែសង្វៀនដើម្បីចាប់ត្រង់ទាត់ជើងក្រោមពីទុនចំណាប់ទាត់ជើងក្រោមហើយក៏ទាត់ឆ្វេងទាត់ក្រោមសងវិញ ទាត់ក្រោមសងវិញលើវិញម្ដងបានទាត់បែបកម្លាំងមិនសូវមានច្រើនប្រហែលនេះចំណាប់ស្ទុះចូលទាត់ឆក់ពីរដៃចូលឲ្យស្ដាប់មួយឡណាចូលឲ្យស្ដាប់មួយឡណាចូលឆ្វេងមួយទៀតឡទៀតហើយបាទចាប់ពីក្រោយចាប់ពីក្រោយប៉ុន្តែហាមវាយពីក្រោយចំណាប់ស្ទុះចូលគៀងដល់ជ្រុងម្ដងទៀតបាទអូស្មានចូលគៀកក្រៀកកករៀងខ្លួនហើយក៏ចាប់ច្រានចេញសិនបន្លែចេញពីគ្នាសិន មកកដាលវិញអូស្មានហាក់ដូចជាទុនកម្លាំងបន្តិចចំណាប់ឡើងទឹកចំណាប់ផ្ទះម្ដាយចូលធំទឹកបាក់ជើងសងវិញថែមម្ដាយទៀតរបស់អូស្មានតាមធាក់ទៀតអូស្មានបាន3ស្នៀតសងវិញបានល្អដែរបាទល្អដែរធាក់ទល់មួយសិនធាក់ទល់ប៉ះកញ្ចាប់ប៉ះកញ្ចាប់អញ្ញាកដាលប្រាប់ឲ្យប្រយ័ត្នប្រយែងឥឡូវអូស្មានថយហ្មងបាទថយត្មងឲ្យចំណាប់ជាអ្នកដើរចូលចំណាប់បានចូលប៉ុណ្ណេះហើយបានហើយទាត់មកជើងភ្លឹបបាក់ជើងទៀតភ្លឹបសងមកជើងវិញទាញកបុកកែងបុកកែងស្រត់ក្រឹបទៅតែម្ដងអូយ បាកែងនេះរឿងងងឹតមុខបន្តិចដែរហើយចំណាប់ក៏រត់ចូលចំណាប់ក៏រត់ចូលឆ្វេងម្ដាយបានល្អកែងគោះកែងគោះអូហូយបាយហើយលុតវីឡាយេវមកពីអ៊ូបេគីស្ថានដូចជាទុនសម្បើមដែរបាទធ្វើឲ្យចំណាប់ដកដង្ហើមបន្តិចទុកឲ្យដៃគូបានដកដង្ហើមបន្តិចដែរនៅសល់10វិនាទីចុងក្រោយនៃទឹកផ្ដាច់ព្រាត់10វិនាទីចុងក្រោយនៃទឹកផ្ដាច់ព្រាត់ធាក់មកជើងចោលមួយពីលុតវីឡាយេវមកជើងទៀតចាប់ជើងបានបក់ម្ដាយ ចាប់ទឹកទី3 ចាប់ហើយទឹក3លុតវីឡាយេវក៏នៅតែជឿជាក់ថាខ្លួនមានលទ្ធភាពធ្វើការប្រកួតបានអស្ចារ្យក្នុងការដណ្ដើមពិន្ទុពិតណាស់ថាទុនចំណាប់សម្រុកក៏ប៉ុន្តែលុតវីឡាយេវហៅអូស្មាន បាទក៏មានឱកាសដកឃ្លាដើម្បីកាត់បានម្ដងមួយគ្រាទៅតាមអ្វីដែលជាបច្ចេកទេសបាទបូកផ្សំនឹងកម្លាំងមានប្រមាណហ្នឹងគឺចេញមកតាមលទ្ធភាពដែលអាចធ្វើបានខ្មែរ Beverages បន្តឈរជើងជាកម្លាំងជួរក្រោយដ៏រឹងមាំដែលឆ្លើយតបបាទក្នុងការផ្សព្វផ្សាយសិល្បៈតន្ត្រីគុណខ្មែរដើម្បីបន្តឱកាសដល់កីឡាករកីឡាការិនីសិល្បករសិល្បការិនីតាមរយៈព្រឹត្តិការណ៍ប្រកួតប្រដាល់និងព្រឹត្តិការណ៍ប្រគំតន្ត្រីជាច្រើនទៀតថាតើអ្នកដែលទៅផ្ដាច់ព្រាត់ឡើងទៅជួបជាមួយសេងអាទិត្យបានទៅលើកីឡាកររូបណាសូមស្ដាប់ការប្រកាសជាផ្លូវការ។ ចា៎នាងខ្ញុំសូមប្រកាសលទ្ធផលជាផ្លូវការជូនបង្គោលក្រហមឈ្នះកីឡាករបង្គោលខៀវដោយពិន្ទុ។